ស្វាគមន៍កញ្ញាសូមអនុញ្ញាតស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់កម្មវិធីពេញចិត្តអត់វគ្គ2របស់ My TV ដែលកម្មវិធីរបស់យើងឧបត្ថម្ភដោយ Gainsbourg រង្វាន់យ៉ារថយន្ត Ford Ranger លេខរៀងទី3បានរកឃើញអ្នកមានសំណាងជាម្ចាស់រថយន្តថ្មីសាឡាងមួយគ្រឿងជាបន្តទៀតហើយគឺបានទៅលោកហួតសម្បត្តិរស់នៅទីក្រុងភ្នំពេញសូមអតិថិជនទាំងអស់ស្វែងរករថយន្តថ្មីម៉ូតូថ្មីនៅលេខរៀងបន្តបន្ទាប់ទៀតក្នុងកំពង់ស្រាវៀ Gainsbourg ដែលមាននៅលើទីផ្សារក្បែរដៃលោកអ្នកក្នុងឱកាសជួបជុំក្រុមគ្រួសារមិត្តភ័ក្តិក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះសម្រាប់អ្នកដែលចូលចិត្តទេច្រើនស្មាសូមណែនាំគម្រោង Super 40ថ្មីផ្ដល់ជូន40នាទីឥតគិតលុយជារៀងរាល់ថ្ងៃដើម្បីភ្ជាប់គម្រោងគ្រាន់តែទិញ SIM Smart ថ្មីឬចុចផ្កាយ202ត្រង់ជ្រុងឬចុចបញ្ជូនសម្រាប់អតិថិជនចាស់ឬសម្រាប់អ្នកដែលចូលចិត្តឆែកអ៊ីនធឺណិតច្រើនស្មាសូមណែនាំគម្រោង Smart ល្អថែមលុយ 1,000% ដើម្បីភ្ជាប់គម្រោងគ្រាន់តែចុចផ្កាយ500ត្រង់ជ្រុងឬចុចបញ្ជូនយកគម្រោង Super 40ឬគម្រោង Smart ល្អជាជម្រើសរបស់អ្នក Smart ជីវិតរស់រវើកNew phone ជាទូរស័ព្ទដៃដែលមានច្រើនម៉ូដែលនិងអាចរកទិញបាននៅគ្រប់ខេត្តក្រុងនៃព្រះរាជាណាចក្រកម្ពុជាមានការធានារយៈពេល1ឆ្នាំទំនាក់ទំនងលក់ដុំ0978899798 Pink Glutal Collagen ធ្វើឲ្យស្បែកសភ្លឺរលោងបំបាត់ស្នាមជ្រួញជ្រួញការពារកម្ដៅថ្ងៃព្រមទាំងជួយឲ្យសម្រស់នៅតែស្អាតនិងក្មេងជាងវ័យ Cha Time ជាម៉ាកតែគុជនិងតែផ្លែឈើច្រើនបែបដែលមានរសជាតិឈ្ងុយឆ្ងាញ់ទទួលការចុះចិត្តនឹងពេញនិយមបំផុតក្នុងប្រទេសកម្ពុជា Cha Time មាន25សាខានៅភ្នំពេញនិងសៀមរាបសេវាដឹកជញ្ជូនដល់ផ្ទះភ្នំពេញ076982222 0769833333 0768998888 0767898888សៀមរាប017979733ឆាតាមគូទីគូតានម្សៅទឹកដោះគោភីសូឡាដែលមានអាហារសរសៃជួយដល់ប្រព័ន្ធរំលាយអាហារនិងបន្ទោបង់បានស្រួលព្រមទាំង GOS និង FOS ជួយឲ្យមានសុខភាពល្អតូរីននិងខូលីនជួយដល់ការលូតលាស់ខួរក្បាលនិងប្រាជ្ញាស្មារតីភីសូឡាផលិតផលសុទ្ធពីប្រទេសបារាំងរថយន្ត Ford Explorer សេរីថ្មីបច្ចេកវិទ្យាឆ្លាតលើគេជារថយន្តដែលមានប្រព័ន្ធចូលចតដោយស្វ័យប្រវត្តិនិងប្រព័ន្ធផ្ដល់ដំណឹងគ្រោះថ្នាក់និងចាប់ហ្វ្រាំងដោយខ្លួនឯងនៅពេលប្រើប្រព័ន្ធកំណត់ល្បឿនដោយស្វ័យប្រវត្តិម៉ាញ៉េ Touch Screen មានប្រព័ន្ធទប់លំនឹងលើគ្រប់ស្ថានភាពផ្លូវនិងពងសុវត្ថិភាពលើខ្សែក្រវ៉ាត់សម្រាប់កៅអីជួរទី2 Ford Explorer បច្ចេកវិទ្យាឆ្លាតលើគេនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia ទំនាក់ទំនងទូរស័ព្ទលេខ012 333 975និង013 214 214បាទយើងបានបញ្ជូននៅគូទី3ដែលចូលរួមនៅក្នុងកម្មវិធីរបស់យើងបាទគឺកញ្ញាសុផាលីនដាហើយនិងលោក Berry រត់ទៅជុំឆ្នាំនិងណាស់ខ្លួនក៏នឹងអូននោះគ្នាទៅលេងអាណាយើងក៏ទៅវត្តរពើហាឬវត្តចំប៉ារះសីណាមីងបងមេសួរទាំងពីរនេះចាជម្រាបសួរតារាគ្រូទាំងពីរយ៉ាងម៉េចដែរបានចាទៅបានប្រហែលវត្តហើយចាខ្ញុំបាទតោះបានទៅបងតោះបានទៅឯណាចាជម្រាបសួរចាជម្រាបសួរចានីដាកពស់ពូសាបងចង់ពស់ជាងទៀតណាបងតែកាយទៅនេះតាមពិតនារីខ្មែរនៅពេលដែលស្លៀកចាសំពត់បត់អាវប៉ាក់ហើយបរោះប្រាំងចាខាងបរោះគេពាក់អាវសខោខ្មៅមើលទៅចាស្អាតណាស់វាជាអត្តសញ្ញាណមួយសម្រាប់ខ្មែរយើងចាបាទចាបាទបងជឿក៏ស្អាតដែរថ្ងៃនេះនិយាយមែនលើកលែងតែម៉ាក់វាមួយដែរអត់ទេស្អាតទាំងអស់គ្នាអត់ទេម៉ាក់វាស្អាតដែរស្អាតក្អាយដែរសក់មែនបាទដែរសក់ហ៎ហ្នឹងហើយអត់ទេសក់គេល្បីសក់ម៉ូតហ្នឹងមើលតើទៅភ្ជុំអីមិនដូរម៉ូតសក់ហានី fashion ទៅវត្តអីឲ្យប្លែកម៉ូតប្រែតដល់ម៉ូតសក់ដាក់ຕົងហ៎ម៉ូតសក់ຕົងហ៎ម៉ូតសក់ຕົងមិនបងគេម៉ូតសក់ពៀនជ្រូកអើពៀនជ្រូកចាចា
ជំរាបសួរបងអូនដលរីអូយចូលចិត្តញ៉ាំផ្លែហ្នឹងហ៎បងអញ្ចឹងផ្លែហ្នឹងពណ៌អីមកយើងពណ៌រៀងបែកស្វាយអញ្ចឹងតែដល់ពេលស្វាយជាប់ទៅប្រវេមាត់ដាក់វាអញ្ចឹងចាដល់ពេលមនុស្សឈ្មោះអញ្ចឹងនាងខ្ញុំមកចិត្តឈ្មោះហ្នឹងចាតាមប៉ាតានាងកុងសជាតិគាត់សរសើរថាស្លៀកពាក់បែបហូលប្រមួងឬក៏មនុស្សប្រុសស្លៀកខោខ្មៅអាវសអញ្ចឹងគឺសង្ហាបែបបរិសុទ្ធខ្មែរឲ្យសុភាពចាឲ្យឃើញក្មេងៗគាត់បំជុំអីអញ្ចឹងគាត់ស្លៀកពាក់បែបអញ្ចឹងបងជាចាស់ចាស់ហ្នឹងក៏សប្បាយចិត្តដែរចាបើគេក្មេងស្អាតចាឲ្យប្អូនជ្រៀងមិញគឺថាបងសុំសរសើរប្អូនប្រញាប់តិចគេថាប្រកេនដូចថាប្រកេនចង្ហាន់ដល់ប្រសងអញ្ចឹងសុំឈប់មុនភ្លេងហ្មងចាបងសរសើរអូនមែនទេឥឡូវមានក្រុមទៀតមានក្រុមបាទបងមានក្រុមអូក្រុមអីគេអូន CSM boy បងអូ CSM boy ចាមាន CSM girl ចាមានរីម៉ាអីក្រុមល្អិតអត់តែគេប្រុសៗគេខ្ពស់ខ្ពស់យ៉ាដល់ខាងរីម៉ាហ្នឹងនិយាយរួមទៅតឿតឿតែពាក្យខ្មែរយើងបាទគេហៅទូចទូចបាទដល់តឿតឿហ្នឹងអត់កើតទេតឿតឿហ្នឹងខ្លីខ្លីអូច្រឡំប៉ះពាល់មួយទៀតហើយលឺឆាតែរិទ្ធនាសាមមែនលឺតែពាក្យអញ្ចឹងតែតាមហ្នឹងគេតែតែនិយាយអត់ទេដល់ឲ្យល្បីតានៅក្រៅគេហៅស្រីតឿស្រីតឿចេះថាគាត់ថាគេហៅស្រីឈឺអូស្រីឈឺតាបាទអរគុណចូលលីនដាវិញមានទៅវត្តណាដែរចាខ្ញុំបានទៅទីវត្តឯបងបាទនៅបាទបាទចាអីគេទៅវត្តអីគេមិនដល់នៅថាទៅបានប្រហែលវត្តហើយបាទមិញទៅបានប្រហែលវត្តនេះណាប្រលិះមីវត្តឯបងពីវត្តទៅវត្តធផាកអូនទៅណែអត់បានទៅហ៎បងអត់បានទៅអូនទៅវត្តធផាកទៅដាក់អាវទៅមួយទឹកតបប៊ីគីនីអត់ដែរទៅហ៎បងអត់ដែរទៅទេវត្តធផាកបាត់បាត់អីណាបាទចាអរគុណណាអូនណាជើងគួយបាយបិណ្ឌដែរចាបងមានបោះបាយបិណ្ឌដែរអត់តន់ហ្នឹងអត់តន់ផងចាបងចានេះខ្ញុំវិញចានេះខ្ញុំបានចាបងបាទចានេះយកបានទៅពេលពេលថ្ងៃតែនេះខ្ញុំបានទៅបោះបាយបិណ្ឌចាពេលពេលទៀបភ្លឺចាហើយនេះខ្ញុំនៅឃើញអនុសាវរីយ៍កាលនេះខ្ញុំនៅរៀនណាលោកបងឆ្ងល់ហើយដើរកាត់គេចេះបោះឲ្យចាឆ្ងល់គេដើរកាត់គេចេះបោះឲ្យតែពេលនេះខ្មៅគេមានគប់ហ៎ចាគប់យើងហ៎គេគប់ទៅបោះហ្មងហ្នឹងអញ្ចឹងណាគេឆ្ងល់ហើយគេគប់ទៅអត់ឃើញបាយជ្រុលលើដីបើមាត់មកវាធំមកគេបោះមកឡៃណាក៏ត្រូវទៅចាប់បាត់ទៅក៏ចាគឺនេះខ្ញុំមានអនុសាវរីយ៍ជាមួយមិត្តភ័ក្ដិយើងធ្លាប់ទៅបោះបាយបានជាមួយគ្នាតែចានឹងពិធីបុណ្យជុំនេះខ្ញុំផ្ញើជូនដល់លោកកុកទីហុងនិងលោកងីសំណាងផងលោកឆាត់បញ្ញរិទ្ធមួយទៀតសិនតែមិត្តភ័ក្ដិស្និទ្ធស្នាលចាតែឡើយរកអាយគ្នាអត់នៅតែអូចាមានមិត្តភ័ក្ដិម្នាក់ឲ្យចិត្តការខ្ញុំធ្វើអ្នកកណ្ដោទៀតក្ដោចំណងដៃអញ្ចឹងអាក្ដោបទៅចង់អាចចង់ចំណងដៃមិត្តភ័ក្ដិចិត្តស្និទ្ធកាមក្រុមមកសិលឹកឯងមែនទេមែនចំណងដៃណាចំណងទាំងចេះទៀតចំណងត្រង់ថាពេលដែលកូនកំមកូនកន្លោះគេភៀវវិសាភោជនាហាឲ្យចាប់ហើយគឺគេឲ្យអង្ប៉ាយយើងទៀតកុំឲ្យយើងអាភ័ពខ្លួនអញ្ចឹងណាហ្នឹងហើយត្រូវតែកដោពីពេលរោងណៃឲ្យអង្ប៉ាយចាំមកអាភ័ពអង្ប៉ាយមករៀលជាប់និស័យរៀលអាចចំណាយបរីវិញមានបានទៅបោះបាយបិណ្ឌណែអត់តន់បានទៅទេបងអត់តន់បានទៅដែរណាចាគិតថាថ្ងៃជុំធំចាំទៅជាមួយនឹងមិត្តភ័ក្ដិក៏ក្រុមគ្រួសារប្រហែលជាទៅជាមួយក្រុមគ្រួសារបងបាទចាឲ្យបងតូមិញអត់ផាត់មុខបងមុខរបស់ស្លក់ខ្ញុំសង្ស័យតើគាត់អត់គេហ្មងឃើញអត់ទេម្នាក់ហ្នឹងអាសាតាមដានរឿងខ្ញុំហ្នឹងនិយាយត្រង់ខ្ញុំតាមដានបងឯងដើម្បីយកមកនិយាយលើឆាខ្ញុំនិយាយមកនិយាយចប់ពីលឹមឡើងលួចទៅទទួលបាយបិណ្ឌហ្មងទទួលបាយបិណ្ឌស្អីកុំចេះតែនិយាយបាទកុំចេះតែនិយាយបងទៅបោះបាយបិណ្ឌអញ្ចឹងគាត់ថាអត់ខ្វល់ឃើញដូចថាទៅបោះបាយបិណ្ឌយើងតែតែមានប្រដាប់ប្រដារបស់យើងទៅបោះចាដល់ពេលគេគ្រាន់បងទិញគេហ្នឹងគ្រាន់យកឲ្យពេកដូចចឹងបងទៅវត្តមុនទៅដើម្បីទៅទទួលបាយបិណ្ឌគេយកទៅបោះតពេលមុនចូលកម្មវិធីឬរលិនច្រៀងល្អូល្អូបិណ្ឌមួយទៅណាបិណ្ឌពីរទៅណាមិនចាបងបាត់អីគេចម្រៀងអឺចាដូចជាបាត់ឆ្លងឆ្លើយរបស់លោកអរណេជាមួយហ្នឹងបន្តិចមើលចាបន្តិចបងចាបិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅតើបានរំផងចាចាប់បានអត់តើបានរំទីទៀតបានរំអីចាំព្រោះមានតែហ្នឹងឯងពេលនិយាយបងសិថានិយាយគេបត់លោកណយវ៉ានិតយកឃើញ Ice Bucket Challenge ចុះគេខ្ញុំសុំណយវ៉ានិតចឹងខ្ញុំសុំប្រយោជន៍លើស៊ីនឿន
nominate nominate ice bucket challenge ให้ผมบอกทําการบ้านมันได้จ้าโดยจะ71,000 ดอลลาร์บาทจ้าจ้าเอ้ยลุยนั่นแต่ตาแล้วนะลุยน่ะมันบัตรเด้นะจ้าบัตรเด้จ้านี่ខ្ញុំអត់មានពេលទៅមួយតកអញ្ចឹងអញ្ចឹងនេះខ្ញុំបានជូនចាមិនមិនស្រួលតែមិនទូតកស្រាប់យកទូតកពលំពីលើហ្នឹងទៅបានហើយណយវ៉ាណេតតទៅទៀតខ្ញុំបានសុំផ្ញើឲ្យណយវ៉ាណេតអញ្ចឹងខ្ញុំសុំផ្ញើថោឲ្យនៅស៊ីនឿតែពុតអង់គ្លេសគេណូមីណេតធោឈ្មោះអីតែតាំងអីហ៎ទៅនៅភាសាអង់គ្លេសអត់មានតកអត់មានតកនិយាយរួមដល់គេដឹងរឿងសោយតែ3-4នាក់ហ្នឹងឯងយើងអ្នកអត់ដឹងស្មៀងមកចានិយាយរួមដល់គេដល់លើអ៊ីនធឺណិតហ្នឹងដល់អ៊ីនធឺណិតមែនឥឡូវគេមានមួយអ៊ីនធឺណិតតែ Facebook ហ៎ចា Facebook ហងអត់មានតែខ្ញុំមិនឲ្យលេង Facebook គេលេង Ice Bucket Challenge ហ្នឹងគឺគេប្រហែលយើងប្រម៉ូតថាវិការដើម្បីជួយអីចឹងហើយគេមួយតកអូចាទៅគុនថាបផាគេមួយតកហ្នឹងដល់ឲ្យគេថាខ្ញុំសុំ nominate ដាក់ឈរឈ្មោះឬក៏តែងតាំងទៅដល់ឈ្មោះនេះឈ្មោះនោះដល់មានម្នាក់គេស្ដារច្បាស់គឺគាត់លើកសុំផ្ញើឲ្យ noy vanet ចឹងខ្ញុំគាត់លើក nominate គាត់លើក noy vanet អញ្ចឹងខ្ញុំសុំមិនផ្ញើឲ្យ noy vanet ផ្ញើឲ្យនៅស៊ីនីខ្ញុំនិយាយមួយនៅក្នុង Facebook ហ្នឹងចាំមាន fan ហ្នឹងគេដាក់តគេដាក់រូបលោក noy vanet ហើយលោក noy vanet គាត់ថាចេះអត់ដឹងអីផងអត់ដឹងអីបងចា noy vanet អត់ដឹងអីផងចូលឲ្យខ្ញុំវិញចាឥឡូវនេះគេសង្គម Facebook កំពុងតែល្បីអាយបកកាឆាឡេប៉ុន្តែល្បីមានអ្នកខ្លះលួចទៅហានីមូននៅជប៉ុនអីចឹងទៅអត់មានប្រាប់អីបន្តិចបាទអរគុណសម្រាប់បានអរគុណច្រើនបាទមកសិតហើយនឹងបន្តថាពួកយើងនិយាយពីអីហ្នឹងបាទចាំលោកក្រោយខ្ញុំនៅវ៉ាណេតទៅឲ្យបន្តឲ្យបងជឿណោមីណេតឯងអរគុណព្រះសូមជួយជាមួយនឹងតារាគូទី4របស់យើងមកសូមជឿបនរោទៅជុំស្រីមុំវិញនំមិនទេបនរោទៅជុំស្រីមុំវិញនំមិនទេបោះទឹកជូនវិញហូនដែរមីស្នេហ៍រួមដែរឬអីប្រមងប្រមងបាទេមីតែព្រោះតែអីកុំមកផ្លែទៅទិញអារបស់ខ្ញុំដៃកុំមកផ្លែទៅទិញអារបស់ខ្ញុំដៃត្រឹមតែរំអន់តមួយល្អីព្រោះត្រីមិនចេះដឹងជួយសួរចាសុខសប្បាយបងបាទសុខសប្បាយបងបាទរដូវកាលបងជុំចាសុខសប្បាយទេចាសុខសប្បាយបងទៅបានវត្តហើយចាអត់តបានទៅវត្តនេះណាចុះកាលពីឆ្នាំមុនបានវត្តដែរឆ្នាំមុនបានដូចជា7វត្ត7វត្តចាបាទចុះឆ្នាំនេះគម្រោងឆ្នាំនេះប្រហែលជាអត់បានណាស់តែអត់ទៅច្រើនតែមកបានទៅច្រើនចាចាបាទចុះចំណាយបងវិញឆ្នាំមុនអឺនិយាយទៅឆ្នាំមុនបានពីវត្តដែរព្រោះទៅខេត្តទៅខេត្តបាត់ដំបងបាទទៅស្រុកកំណើតខ្ញុំបាទបាទហើយដល់ពេលនៅពេញបានពីវត្តដែរបានពីដែរបាទបាទចាមិញម៉ាណាដល់ពេលច្រៀងអត់សូវមើលមករ៉ូលីនអញ្ចឹងចាពេលខ្ញុំច្រៀងគាត់ចាគាត់ទៅដឹកស្វាឆុងហីឆុងហីថាម៉េចថាម៉េចមិញអត់ចូលចិត្តរ៉ូលីនហីអត់មែនទេក៏គាត់ទៅដឹកស្វាអត់មិញមើលមិញអត់មិញមើលដឹកស្វាដល់ពេលអញ្ចឹងគេច្រៀងមិនចាញ់មើលមិញមិញព្រះហើយព្រះឥឡូវចេះហានីអេសាជិងបត់រដូវភ្ជុំមួយហំស្ទីយុទ្ធរដ្ឋាមើលមិនចឹងណាទួតទៀតឯងស្រួលអត់ទៅលឿនឡើងទៅតោះអកញ្ចាជំនាញសុំចាទុកអត់ទុកឡើងកាលមកណាស់ណាស់ចេះ
ាទីណាទឹកមុខតាបោជាប្រាណណៃតាចៃរីណៃបាទីណាអូនណៃណៃអូនណៃនោះខ្លះឯកសារចង់ការអើយរលីនយាយធ្វើសម្រាប់គេប្រយ័ត្នបាបរដូវជុំផងរលីនបាបបងបបាបបាបអ្នកបជារលីនខ្លាញ់ដល់ស៊ីណាធររឿងហ្នឹងបាបអ្នកបជាកូពីដូចឯងក៏ដូចយ៉ាងនេះអត់ទេបងព្រោះថានេះខ្ញុំបានសំគាល់រួចហើយបាទចាស់និយាយទៅគឺចាំមុនតែយីស្អកបន្តិចចាស់អូតែរាជជំនាញមួយចំនួនហៀងតនេឥឡូវពួករូលីនធ្វើដូចពេកមានអ៊ីវិនហ្នឹងគេតែតរូលីនតាសួរម៉ៃស៊ីណាតម៉ៃស៊ីណាខឹងអត់ពេលរូលីនធ្វើអញ្ចឹងម៉ៃស៊ីណាតែបើទូតតហ្មងបងនេះអីច្រឡំខ្លាំងអញ្ចឹងអញ្ចឹងអត់ទេណាចាអត់ហងខ្ញុំសរសើរគាត់អញ្ចឹងសរសើរមិនសរសើរថាគាត់មានសមត្ថភាពគាត់អាចធ្វើដូចបានតារាជាច្រើនខ្ញុំសរសើរនិយាយពីរឿងថាធ្វើដូចយើងធ្លាប់ដើរលេងខនសឺតមួយគ្នាមិនអញ្ចឹងណាចាធ្លាប់តែធ្លាប់ធ្វើលើឆាកឯងកាលកាលមុនផ្សាយទៅតាមកន្លែងខនសឺតយើងលេងហ្នឹងអញ្ចឹងណាចាបងរួចប្រហែលដងហើយតែត្រាប់ស៊ីណាតឯងតាមកម្មវិធីពេញចិត្តអត់នោះបាទអញ្ចឹងចេះសួរទៅតិចលោជួបម៉ៅស៊ីណាតថាម៉េចដែររូលីនថាអត់ទេគាត់សិតតែអនុញ្ញាតបាទអ្នកដែលបូនបូនបូនកក្តាធ្វើត្រាប់តាមណាចាឯណាមួយគាត់ជាមួយបងស្រីនេះខ្ញុំហ្នឹងចាគឺរាប់អានគ្នាផងចាឥឡូវលើថាចេះធ្វើស្ទាយលោកឆៃវរយុទ្ធទៀតចាចេះតាចេះទៀតបាទមើលសុំមើលតិចមើលហើយចៃរយពេលដែលខ្ញុំហៅពេលដែលថាជួបគ្នានៅផ្សារនៅអីនៅកន្លែងខនសឺតតោះងើបឡើងជីវៃឡាអត់ទេវៃណាខ្ញុំធ្លាប់ជួបគាត់នៅតាមខនសឺតខ្ញុំហៅវិញឥឡូវខ្ញុំហៅមកឯងវិញអត់ទេទៅហៅខ្ញុំហៅមកឯងវិញអូខេអូខេតែដល់ឈៀងចៃរយុទ្ធអូនឯងចាចាចាពួកបងអត់ចេះធ្វើសម្លេងប្រុសទេពួកបងសម្លេងប្រុសប្រៃលែងចោលហើយចាកូនហៅឪវិញយុទ្ធយុទ្ធមិនស្គប់ចឹងញ៉ាមិនស្គប់ចឹងអាចេះគេត្រូវរៀបរឹកអញ្ចឹងអូអញ្ចឹងហ៎ចាចាំដល់ពេលខ្ញុំឈៀងវិញម្ដងចាมันมาอ้อนมันดอกเกคือบ้องเตเอาเกพลิกสงวนเคยเกลอยก็พ้องคลูนเพื่อไอ้อ้อนชื่อจำแน่อายเอาก่อนนะโรลินไปไหนสลิปไปอันจังไอ้เชียงจังด้วยมันได้อัดกรุบตักไหมที่ใหญ่กลางด้วยเอวิทองด้วยเอวิทองด้วยเอวิทองเอวิทองកូននឹងបកអេបថងសម្លេងអេបថងហត់ចេះអត់ផងបងសម្លេងគាត់អណ្ដាតធំហ្មងចាំបងឯងមិននិយាយចេះពេលបងអេបថងនិយាយទៅស្ដាប់ដូចភាសាថៃបាទគាត់លើចូលកាន់តារាកញ្ញូវិញបាទចាខ្ញុំនិយាយហៅគាត់សោះហើយអរគុណហ្មងយាមកបាទចាមានមហាគម្រោងទៅណាដែរថ្ងៃភ្ជុំបាទគម្រោងថ្ងៃភ្ជុំនឹងជាមួយអ្នកផ្ទះខ្ញុំបាទទៅវត្តដើម្បីយកចង្ហាន់ទៅវត្តបាទបាទបាទឥឡូវដូចបានពីវត្តដែរហើយបាទបាទចាបងស្រីវិញសម្រាប់នៅណាដែរនៅពេញហ្មងនៅពេញទេអញ្ចឹងអត់ត្រូវទៅខេត្តទេនៅវត្តនៅពេញប្រហែលជាជុំជូនម៉ាក់ទៅស្រុករបស់ម៉ាក់ស្រុករបស់ម៉ាក់នៅណាជូនឲ្យទៅនឹងលេងរបស់នេះក៏គាត់តែលាក់គាត់ចុះឲ្យជិះមកពុកកូនល្អមែនម៉ាក់ជើងចុះព្រោះថាបើជូនក៏ជូនឱកាសដែរព្រោះថាអត់ហ៊ានឆ្លងសាឡាងអត់ហ៊ានចោះឡានឆ្លងខ្លួនឯងចាចេះហែទឹកអត់ឬក៏ចេះចេះមកពីអត់ចេះហ្នឹងបាទចាគេថាចេះចង់ចេះហែទឹកថាលងតែ3ដងចេះហែហើយនិយាយមែនណាលងលើកទី3ទៅមែនចុះឡាន3ដងមិនរួចទីគេអត់ទី1អត់អីទី2អត់អីដល់ទី3តែបាត់ចាញ៉ាំឡប់លងទឹកតាបាទមែនចាប៉ុន្តែបានបងចទួតអើចដូនមួយក៏ជួយតាន់ចាហើយពេលនឹងទឹកមានចូលខួយទៅគោះហើមបាត់សួរតងព្រោះចិត្តឃើញប្រកាយចឹងឥឡូវទឹកចូលគឺថាទឹកចូលទៅវិវល់ចាំមិនយើងបាត់លោកដែរមែនលោកទឹកទលេលោកទឹកលូចាំបានសបល់ទៅចឹងកាមុនសតនេះស្រីកូរ៉េចឹងណាចាំមិនទឹកពីទូចហ្នឹងនេះខ្ញុំលូដូចថាបលាយនឹងស្ពឺហ្នឹងពីផ្ទះមុខពីផ្ទះមួយទៅផ្ទះមួយមានខ្នល់មួយចែដល់ពេលខ្នល់នេះទៅយើងមានលូអូសកាត់ចឹងណាហើយនេះខ្ញុំជួយចិត្តមួយទឹកលូហ្នឹងទឹកអូលូហ្នឹងណាកូនណាខ្វក់ចាដល់ពេលទៅយើងលេងធ្វើរបៀបលងទឹកបងជួយខ្ញុំផងអីចឹងណាដល់ពេលនេះជួយអត់
ចាមានតាមានបាទនេះខ្ញុំធ្វើលេងតែប៉ិតជើងមកជាងតុបលូវាហោទៅមែនតើណាបាទចរិតចឹងហ្មងបើទៅម្នាក់នេះចរិតអាក្រក់តាំងពីក្មេងមកចឹកចាំបងខ្ញុំទៅតាំងហើយបើលោកស្រោមហើយបើស្មានខ្ញុំលងមែនតែធ្វើលេងហ្នឹងណាគេដល់លេងម្នាក់ឯងចុចវល់ឲ្យចូលហ៎ចាចាដល់ពេលគេទៅស្គាល់គាត់ទៅលេងធម្មតាមិនសូវវល់អាទឹកលូអស់យ៉ាងដល់ពេលគាត់ទាញមកចាទាញមកទាញក្បាលចាចាតែនឹងពាក់សក់នៅនៅឯបងនៅឯសក់វិញវែងចឹងក៏សបល់ចឹងរហូតទៅវែងទៅគក់មកចានឹងខ្ញុំក្អួតឈាមវិញអ្នកឲ្យរៀងចាចាអរគុណចាអរគុណបងប្អូនប្រុសនិងបងប្អូនស្រីណាបងប្អូនអត់ចេះចាប់ជើងទេហ៎ចាគួរយកបើពីគាត់និយាយថាចែកគាត់នឹងចិត្តថាពួកបងតប៉ែបាទជួបគ្នាវាក្រោយជាបន្តអនុញ្ញាតសម្រាប់មួយផ្លែសិន